បាទជំរាបសួរនិងសួស្តីដល់សិស្សានុសិស្សទាំងអស់គ្នាថ្ងៃនេះមកទៀតហើយពាក់ព័ន្ធជាមួយនឹងប្រមាណវិធីចែកពហុធាតុដែលវីដេអូនេះគឺជាវីដេអូទី3ហើយដែលពីរបៀបនៃការចែកពហុធាតុអញ្ចឹងខ្ញុំប្រើ style របៀបវីដេអូទី1និងវីដេអូទី2ដដែលដើម្បីឲ្យយើងស៊ាំដើម្បីស៊ាំនៃការចែកពហុធាតុនេះ ក៏ប៉ុន្តែការចែកពហុធាតុនេះមិនមែនមានតែត្រឹមថ្នាក់តូចៗទេសូម្បីតែនៅក្នុងកម្រិតថ្នាក់ទី11 12ក៏នៅតែប្រើការដែរហើយរហូតទៅដល់សាកលវិទ្យាល័យក៏នៅតែប្រើការនៅរបៀបនៃការចែកពហុធាតុនេះផងដែរអញ្ចឹងទើបខ្ញុំលំអិតលំបិតម្ដងហើយលំអិតម្ដងទៀតអំពីការចែកពហុធាតុនេះដែលមានធ្វើតាំងពីវីដេអូទី1ទី2ទី3ជាបន្តបន្ទាប់ទៅមុខទៀតបាទអញ្ចឹងឥឡូវតោះយើងទៅចែកទាំងអស់គ្នាលំហាត់ងលំហាត់ងនោះគឺ 6 x ការ៉េបូកនឹង 5x ហើយដក4ហើយយើងយកទៅចែកនឹង 2x ហើយដក1អញ្ចឹងការចែកនេះគឺយើងយកយើងទៅមើលយើងទៅមើលនឹងខាងមុខខាងមុខនេះតើវាមានសញ្ញាអ្វីវាមានសញ្ញាអ្វីគេអត់សរសេរមានន័យថាសញ្ញាបូកនៅខាងមុខបាទគឺបូកខាងមុខអញ្ចឹងយើងខាងនេះប្រកាសជាដាក់បូកដែរយើងមិនបាច់ខ្វល់ទេតែជាទូទៅគឺសញ្ញាបូកគឺគេអត់សរសេរទេមែនទេអត់សរសេរទេអញ្ចឹងយើងទៅដាក់យកតម្ដងអញ្ចឹងមាន6ហើយនឹង2តែឥឡូវយើងសូត្រ2ប្រមាណដងដើម្បីឲ្យស្មើ6អញ្ចឹងយើងប្រកបជា2 3ដង2 3ដងយើងបាន6ឥឡូវខ្ញុំសូមសរសេរឡើងនេះចា6ហើយ x ការ៉េយើងមើលរបស់យើងខាងនេះ x តើ x គុណនឹងអីដើម្បីបាន x ការ៉េនោះប្រកាសជា x ចា x គុណ x យើងបាន x ការ៉េ x ការ៉េយើងបោះទៅខាងនោះម្លងទៅខាងនោះខាងនេះគេអត់សរសេរថាបូកបូក 6x ការ៉េយើងបោះទៅខាងនោះយើងបានទៅជាដក 6x ការ៉េហើយយើងដាក់ចំជួរឲ្យមក x ការ៉េដាក់ចំ x ការ៉េហើយ x ដាក់ចំ x អញ្ចឹងទៅលេខដែលអត់អត់អថេដាក់ចំអត់អថេអញ្ចឹងទៅបាទឥឡូវយើងតទៀតអឺសុំលុបខាងនេះចោលដោយសារយើងសរសេរមកខាងនេះហើយអញ្ចឹងអឺយើងគុណទៀតមិនអញ្ចឹងគុណជាមួយនឹង 2x ហើយកុំភ្លេចជាគុណនឹងជាមួយនឹងដក1អញ្ចឹង 3x ម្ដងយើងបាន 3x ហើយកុំភ្លេចសញ្ញាដកហើយបូកគុណនឹងដកយើងបានដកដក 3x យើងបោះទៅខាងនោះយើងបានបូកនឹងបូកនឹង 3x បាទហើយយើងទូទាត់តិចមកទូទាត់អញ្ចឹង x ការ៉េ 6x ការ៉េដកនឹង 6x ការ៉េអស់6ដក6 0ណាអស់អញ្ចឹងខាងនេះតទៀត 5x បូកនឹង 3x 5បូក3យើងបាន 8x តម្លាក់មក4ដក4ហើយយើងមើលទៀតហើយយើងអត់ចាំបាច់មើលខាងក្រោយយើងមើលតែខាងមុខយើងមើលតែខាងមុខនេះមក 8x ខាងនេះយើងមាន4អឺសំទោសយើងមាន 2x គេអត់សេថាបូកចឹងយើងដាក់បូកហើយនេះបឹបមកយើងមិនបាច់ខ្វល់អីទេហ្នឹងហើយ x មាន x ស្មើគ្នាយើងអត់មានអីបន្ថែមទៀតទេតែខាងនេះ8នេះ2 2គុណនឹងប្រមាណដើម្បីឲ្យបាន8នឹងប្រកបជា4ណា4 4យើងគុណសូ4ពីរដង8 4គុណ x នេះយើងបាន 4x ធម្មតា x ធម្មតាអត់មាន x គុណជាមួយនឹងនេះទេហើយ4គុណនឹងដក1យើងបានដក4អញ្ចឹងណាដក4តោះឥឡូវយើងបោះទៅខាងនោះខាងនេះស្អត់សេយើងបូកអត់សេនឹងបូកហើយបូក 8x បោះទៅខាងនោះទៅជាទៅជាដកដក 8x បាទដក4បោះទៅខាងនោះទៅជាបូកបូក4ចឹង 8x ដក 8x 0ហើយ4ដក4 0ចឹងចម្លើយរបស់យើងគឺ អឺ 3x បូក4អញ្ចឹងយើងដាក់ចម្លើយមកគឺ 3x បូក4បាទងាយងាយមែនទេងាយងាយឥឡូវយើងទៅធ្វើលំហាត់ចបន្តទៀតបាទហាត់ចហាត់ចគឺ 5x ការ៉េ y ស្គុណ4បូកនឹង 2x ស្គុណ3 y ស្គុណ5ហើយដកនឹង12 x ស្គុណ2 y ស្គុណ2ហើយចែកនឹង x ការ៉េហើយ y ការ៉េតោះឥឡូវយើងមើលខាងនេះ5នេះខាងមុខមុខ5ខាងនេះអត់មាន5អញ្ចឹងយើងខ្វះ5ណាតោះ x ការ៉េយើងមានហើយយើងមិនបាច់ដាក់ទៀតទេប៉ុន្តែ y សេគុណ4នេះសេគុណ2អញ្ចឹងយើងខ្វះប៉ុន្មានទៀតខ្វះ2ឥឡូវយើងសាកគុណបញ្ចូលទៅមក5គុណនឹងខាងនេះអត់មានយើងដាក់5មកវិញមិនអញ្ចឹង x ការ៉េអត់មានអីគុណយើងដាក់ x ការ៉េមកវិញដែរតែ y y ការ៉េគុណ y ការ៉េយើងមករំលឹកនៅរូបមន្តចាស់ទៀតហើយ a សេគុណ m គុណនឹង a សេគុណ n អញ្ចឹងយើងស្មើ a សេគុណ m បូកឲ្យ n អញ្ចឹងនេះគុណចូលគ្នាឥឡូវ y ការ៉េគុណនឹង y y ការ៉េអញ្ចឹងយើងបាន y នេះ2បូក2យើងបាន4អញ្ចឹងយើងបាន y សេគុណសេគុណ4តោះឥឡូវយើងប៉ុណ្នេះយើងបានចម្លើយប៉ុណ្នេះហើយយើងបោះទៅខាងនោះអត់សរសេរនៅថាបូកបោះទៅខាងនោះយើងបានដកអត់ដក 5x ការ៉េ y សេគុណ4បាទនេះយើងអាចទម្លាក់មក5ដក5 0 0ចឹងទម្លាក់មកយើងបានបូក2 x គីប y សេគុណ5ហើយដកនឹង12 x ការ៉េអឺ x ការ៉េ y ការ៉េ y សេគុណ2ហ្នឹងអឺបន្ទាប់មកយើងទៅមើលទៀតដែរ 2x ស្គុណ3 y ស្គុណ5នេះជា2គ្នាមាន2ទេអញ្ចឹងយើងដាក់2ឲ្យវា2តោះឥឡូវយើងគុណខាងនេះមាន x ដល់ស្គុណ3និងមានតស្គុណ2ទេខ្វះស្គុណ1ទៀតណា5ស្គុណអឺ y ស្គុណ5 y ស្គុណ5នេះមាន y ស្គុណ2ខ្វះប៉ុន្មានទៀតខ្វះ3ទៀតហឹមតោះឥឡូវយើងគុណសូ2អត់មានអីគុណណា2ឥឡូវសុំលុបនេះតិចទៅកុំឲ្យច្រឡំគ្នាហ្នឹងហើយហើយយើងទៅមើលតទៀត x សេគុណ1គុណ x សេគុណ2យើងបាន x សេគុណ3អញ្ចឹងណាសេគុណ1បូកសេគុណ2มันបានសេគុណ3អញ្ចឹង y សេគុណ3គុណនឹង y សេគុណ2យើងបាន y សេគុណ5បូកយើងបោះទៅក្នុងយើងបានដកយើងបានដកនឹង 2x សេគុណ3 y សេគុណ5តែយើងបោះវាមកហើយយើងទូទាត់មកដកមក2ដក2 0 0គុណនឹង x ប៉ុណ្ណឹង y ប៉ុណ្ណឹងគឺ0ណាមិនចឹងមិន0ណាអញ្ចឹងយើងទម្លាក់12 x ការ៉េ y ការ៉េឥឡូវយើងមើលតទៀតយើងសញ្ញាដកយើងមិនបាច់ខ្វល់យើងដាក់បឹបសញ្ញាដក12អានេះមាន1អញ្ចឹងយើងគុណនឹង12ចូលបណ្ដោយបាន12វិញ x ការ៉េយើងមានហើយ y ការ៉េក៏យើងមានហើយដែរអញ្ចឹងយើងមិនបាច់ទេអឺសំលុបអីនេះតិចកុំឲ្យច្រឡំទៀតឥឡូវ2 12គុណមកខាងនេះអត់មានយើងដាក់ដក12 x អត់មានអីគុណយើងដាក់ x ការ៉េដែរ y ក៏អត់មានអីគុណដែរយើងដាក់វិញដដែលដែលឡែកនេះសញ្ញាដកយើងបោះទៅខាងនោះយើងទៅជាបូកបូក12 x ការ៉េ y ការ៉េយើងទូទាត់ដក12បូក12 ថ្ងៃមុនឆ្ពាក់គេ12ឥឡូវយើងយក12ទៅសងអញ្ចឹងយើងរួចអស់ហើយយើងសល់0ហើយ x នេះតម្លាក់មកអាច0 x ការ៉េអញ្ចឹងទៅតែ0 x ការ៉េគុណនឹង0គុណ x ការ៉េយើងបាន0ដដែលមិនអញ្ចឹងអញ្ចឹងចម្លើយរបស់យើងគឺប៉ុណ្នេះឯងបាទចម្លើយគឺយើងប៉ុណ្្នឹងឯងបើយើងសរសេរចូលយើងបានចម្លើយរបស់យើងគឺ5 5 y ការ៉េបូកនឹង 2x y គីបហើយដកហ្នឹង12អានេះហើយគឺជាចម្លើយរបស់យើងបាទអញ្ចឹងវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងទេបាទសូមអរគុណ។